នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនដែលតាមដាននិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចាក្មេងស្រីមកជួបឈូដល់គូអស្រឡាញ់នៅប្រទេសហ្វីលីពីនមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសម្ដាប់តើវ័យប្រមាណឆ្នាំហើយឥឡូវនេះចាចាមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាក្មេងហ្វីលីពីនគ្រីស្តាល់ពេលនេះវ័យ3ឆ្នាំហើយតែខ្លួនស្អាតចាតែងខ្លួនស្អាតកាន់តែគួរឲ្យស្រឡាញ់ចាហ្វីលីពីនអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនប្រកាសជាបានដឹងហើយថាការពេលដែលមានការបង្ហោះនៅរូបភាពក្មេងជាច្រើននៅលើបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងការសៀតតគ្នាពេញបណ្ដាញសង្គមតែម្ដងចាជាក់ស្ដែងកាលពីប៉ុន្មានឆ្នាំមុននេះក្មេងស្រីមុខមាត់ដ៏គួរឲ្យស្រឡាញ់គ្រីស្តាល់ជនជាតិហ្វីលីពីនត្រូវបានគេស្រឡាញ់ខ្លាំងក្រោយរូបភាពប៉ុន្មានសន្លឹករបស់ក្មេងស្រីរូបនេះបានលេចឡើងជាមួយនឹងទម្រង់មុខយ៉ាងស្អាតនិងស្នាមញញឹមយ៉ាងទាក់ទាញតែម្ដងមិនទាន់កន្លងផុតប៉ុន្មានឆ្នាំផងពេលនេះក្មេងស្រីរូបនេះក៏បានលេចឡើងម្ដងទៀតជាមួយនឹងរូបរាងធំជាងមុនគឺវ័យ3ឆ្នាំដោយធ្វើឲ្យអ្នកលេងបណ្ដាញ Facebook ជាច្រើនចាំមិនភ្លេចនោះទេដោយក្នុងនោះឃើញថាមិនថាមុខមាត់របស់នាងនោះទេសូម្បីតែការតែងខ្លួនក៏កាន់តែស្រស់ស្អាតខ្លាំងធ្វើឲ្យแฟนๆជាច្រើនខ្លាំងគ្រប់គ្នាតែម្ដងរាល់រូបភាពរបស់នាងแฟนជាច្រើនបាននាំគ្នាពេញចិត្តនិងសៀគ្រប់គ្នាជាពិសេសមនុស្សស្រីភាគច្រើនចង់បានកូនមានមុខមាត់ស្អាតបែបនេះរាល់ពេលដែលឃើញក្មេងស្រីយ៉ាងដូច្នោះចាចាមុខមាត់ខ្ជុលខ្ជុលណាពុកម៉ែបងប្អូនអត្ថបទក្មេងស្រីមុខខ្ជុលក៏បានចប់ហើយចានៅប្រទេសហ្វីលីពីនមើលតើអ្នកណាក៏សៀតដែរគ្រប់បណ្ដាញ Facebook តែងតែឃើញរូបកូននេះចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលជួយតាមដានហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីបានព័ត៌មានថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា